អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីខណៈការងារសិល្បៈស្ងាត់ភោជនីយដ្ឋានលោកព្រាបស្វាត់លេចជារូបរាងបណ្ដើរបណ្ដើរហើយស្របពេលដែលការងារសិល្បៈមិនសូវមមាញឹកដោយសារវិបត្តិ របស់បន្ថែមទៀតដែលពេលនេះភោជនីយដ្ឋានរបស់លោកព្រាបស្វាត់បានលេចជារូបរាងបណ្ដើរបណ្ដើរហើយឃើញថាពិតជាស្រស់ស្អាតតែម្ដងលោកព្រាបស្វាត់បានដាក់ឈ្មោះភោជនីយដ្ឋានរបស់លោកថាផ្ទះព្រាបស្វាត់ដែលមានទីតាំងនៅគេហដ្ឋានរបស់លោកតែម្ដងដែលស្ថិតនៅខណ្ឌសែនសុងជិតវត្តសំរងអណ្ដែងដែលពេលនេះបានលេចរូបរាង បណ្ដើរបណ្ដើរហើយដែលគេសម្គាល់ឃើញថាមានការតុបតែងលម្អស្រស់ស្អាតនិងទាក់ទាញតែម្ដងបើទោះបីជាមិនទាន់មានការសម្ពោធជាផ្លូវការក៏ពិតមែនតែទទួលបានការគាំទ្រពីសំណាក់អតិថិជនជាច្រើនតាមរយៈការកម្មង់មុខម្ហូបនានាមានការបង្ហើបថាតារាចម្រៀងព្រាបស្វាត់បានចាយទុនជាច្រើនម៉ឺនដុល្លារដើម្បីបង្កើនភោជនីយដ្ឋានដ៏ស្រស់ស្អាតនេះឡើងដែលលោករំពឹងថា ជាអាជីពថ្មីបន្ថែមពីការងារសិល្បៈនេះនឹងជោគជ័យមិនចាញ់ការងារសិល្បៈលោកឡើយក្នុងនោះក៏មានការបន្ថែមទៀតថាមិនមែនបើតែភោជនីយដ្ឋានប៉ុណ្ណោះទេកំពូលតារាចម្រៀងល្បីឈ្មោះរូបនេះក៏នៅមានគម្រោងបើកជារីសតនៅខេត្តភិសានផងដែរវ័យកាន់តែច្រើននឹងមានកូនកំឡោះទន្ទឹមខ្លួនទៅហើយក្តីតែម្ចាស់បត់ក្លោយស្នេហ៍ថ្នោតទេរូបនេះ នៅតែស្រោបទៀងបានអ្នកគ្រប់គ្រងជាច្រើនមិនថាយុវវ័យឬវ័យកណ្ដាលឡើយដោយឡែកបើនិយាយពីសម្រាប់របស់លោកវិញក៏នៅតែស្រស់សង្ហាមិនថមថយទៅតាមអាយុឡើយចានៅពេលនេះភោជនីយដ្ឋានរបស់លោកព្រាបស្វាត់បានលេចចេញជារូបរាងបណ្ដើរបណ្ដើរហើយដែលយើងឃើញថាពិតជាស្រស់ស្អាតគឺលក្ខណៈបែបធម្មជាតិតែម្ដងឃើញហើយពិតជាគួរឲ្យចង់ទៅមែនទែន ក្នុងការបើកភោជនីយដ្ឋាននេះផងដែរលោកព្រាបស្វាន់ចាយទុនរាប់សិបម៉ឺនដុល្លារដែលធ្វើឡើងនៅគេហដ្ឋានរបស់លោកផ្ទាល់តែម្ដងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា